ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញនៅคลิปវីដេអូខ្លីមួយដែលតកតងជាមួយនឹងកាតព្វកិច្ចសារពើពន្ធសម្រាប់អ្នកជាប់ពន្ធមធ្យមតើអ្នកជាប់ពន្ធមធ្យមគាត់មានកាតព្វកិច្ចអ្វីខ្លះកាតព្វកិច្ចសារពើពន្ធអ្វីខ្លះជានឹងរៀនទាំងអស់គ្នាតកតងជាមួយនឹងចំណុចនេះអញ្ចឹងមេតិការដែលខ្ញុំចង់បង្ហាញតកតងចំណុចនេះទី1គឺខ្ញុំបង្ហាញតកតងជាមួយនឹងកាតព្វកិច្ចប្រចាំខែដែលផ្ដោតលើសកម្មភាពទូទៅនិងសកម្មភាពមួយចំនួនគឺមានកាតព្វកិច្ចបន្ថែមផ្សេងទៀតកាតព្វកិច្ចប្រចាំឆ្នាំដែលមានទី1គឺពន្ធបតង់ទី2គឺពន្ធអបបរមាទី3ពន្ធលើប្រាក់ចំណូលនិងកាតព្វកិច្ចសារពើពន្ធផ្សេងៗទៀតសម្រាប់អ្នកជាប់ពន្ធមធ្យមកាតព្វកិច្ចទី1គឺតកតងជាមួយនឹងប្រាក់រំដោះពន្ធលើប្រាក់ចំណូលអញ្ចឹងប្រាក់រំដោះពន្ធលើប្រាក់ចំណូលគឺគាត់ត្រូវបង់ជាប្រចាំខែទៅលើចំណូលដែលគាត់ទទួលបានអញ្ចឹងប្រាក់រំដោះពន្ធលើប្រាក់ចំណូលនេះគឺសម្រាប់សហគ្រាសដែលគាត់ជាប់ពន្ធតាមរបបស្វ័យប្រកាសគាត់ត្រូវមានកាតព្វកិច្ចបង់ប្រាក់រំដោះពន្ធលើប្រាក់ចំណូលតាមអត្រា 1% នៃចំណូលរួមទាំងអាករគ្រប់ប្រភេទលើកលែងតែអាករលើតម្លៃបន្ថែមដែល like ប្រាក់រំដោះពន្ធលើប្រាក់ចំណូលនេះត្រូវបានលើកលែងសម្រាប់គម្រោងវិនិយោគដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលគាត់ទទួលបានការលើកលែងការលើកទឹកចិត្តតកតងជាមួយនឹងការលើកលែងពន្ធលើប្រាក់ចំណូលដែលគាត់ទទួលបានពីCDC បានតែក្រុមប្រឹក្សាវិនិយោគកម្ពុជាហ្នឹងគឺគាត់ទទួលបានការលើកលែងនៃការបង់នៅប្រាក់រំដោះពន្ធលើប្រាក់ចំណូលតាមអត្រា 1% ហ្នឹងដូចខ្ញុំលើកឡើងខាងលើគឺមូលដ្ឋាននៃការគិតប្រាក់រំដោះពន្ធលើប្រាក់ចំណូលបានតែផលរបរទាំងអស់ដែលគាត់ទទួលបានរួមទាំងអាករគ្រប់ប្រភេទលើកលែងតែអាករលើតម្លៃបឋមបន្ថែមមួយឯងអញ្ចឹងបានថាប្រាក់រំដោះប្រាក់ចំណូលស្មើមូលដ្ឋានគិតដែលយើងរៀបរាប់ខាងលើហ្នឹងគុណជាមួយនឹង 1% ហើយគាត់យកមកប្រកាសនៅថ្ងៃទី20នៃខែបន្ទាប់កាតព្វកិច្ចមួយទៀតគឺតកតងជាមួយនឹងអាករលើតម្លៃបន្ថែមចាអាករលើតម្លៃបន្ថែមគឺជាប្រភេទអាករមួយដែលជាពន្ធប្រយោលដែលកំណត់ទៅលើការផ្គត់ផ្គង់ជាប់អាករទៅលើទាំងទំនិញនិងសេវាអញ្ចឹងបុគ្គលឬក៏អ្នកជាប់ពន្ធតាមរបបស្វ័យប្រកាសទាំងអស់គាត់មានកាតព្វកិច្ចធ្វើការប្រមូលនៅអាករលើអនឡាញថែមនៅពេលដែលធ្វើការផ្គត់ផ្គង់ជាប់អាករអញ្ចឹងការផ្គត់ផ្គង់ជាប់អាករសំដៅដល់ការផ្គត់ផ្គង់ទំនិញឬក៏សេវាហ្នឹងអញ្ចឹងទំនិញមានទាំងសំដៅដល់ទ្រព្យរូបិយទាំងអស់ដែលក្រៅពីដីធ្លីហ្នឹងនិងប្រាក់កាក់អញ្ចឹងការណាគាត់ផ្គត់ផ្គង់ទំនិញដែលក្រៅពីដីធ្លីនិងប្រាក់កាក់គឺគាត់មានកាតព្វកិច្ចត្រូវប្រមូលអាករលើតម្លៃបន្ថែមគឺជាការផ្គត់ផ្គង់ត្រូវជាប់អាករសេវាសំដៅទៅដល់អ្វីដែលផ្ដល់តម្លៃអ្វីមួយដែលមានតម្លៃក្រៅពីទំនិញដីធ្លីនិងប្រាក់កាក់អញ្ចឹងមានតែក្រៅពីទំនិញដីធ្លីនិងប្រាក់កាក់គឺចាត់ទុកថាជាសេវាអញ្ចឹងអាករអត្រាអាករគឺមាន2គឺមានអត្រា 10% និងអត្រា 0% អត្រា 10% សំដៅដល់ការផ្គត់ផ្គង់ជាប់អាករនៅក្នុងព្រះរាជាណាចក្រកម្ពុជា The like អត្រា 0% សម្រាប់ការផ្គត់ផ្គង់ជាប់អាករចំពោះទំនិញនាំចេញនិងការផ្គត់ផ្គង់សេវាដែលបំពេញនៅក្រៅព្រះរាជាណាចក្រកម្ពុជាមូលដ្ឋានគិតអាករចំពោះការនាំចូលចំពោះការនាំចូលតកតងជាមួយនឹងតម្លៃជាប់អាករវាមានព្រមបញ្ចូលទាំងតម្លៃធានារ៉ាប់រងតម្លៃកយតម្លៃដឹកជញ្ជូនពន្ធកយនិងអាករពិសេសផ្សេងទៀតតែចំពោះការផ្គត់ផ្គង់ទំនិញឬក៏សេវាតម្លៃជាប់អាករមានន័យថាគឺជាតម្លៃដែលគាត់ប្រមូលពីអ្នកទិញហ្នឹងដែលមានទាំងបន្ទុកដឹកជញ្ជូនគេថា freight ខ្ទង់ដតៃទៀតដែលត្រូវទូទាត់ឲ្យអ្នកលក់
អាករពិសេសលើតំណែងឬសេវាមួយចំនួនលើកលែងតែអាករលើតម្លៃតាមខ្លួនឯងអញ្ចឹងមានតម្លៃតំណែងបូកការដឹកជញ្ជូនបូកនឹងពន្ធអាករផ្សេងផ្សេងទៀតលើកលែងតែអាករលើតម្លៃបន្ថែមហ្នឹងគឺជាមូលដ្ឋាននៃការគិតអាករលើតម្លៃបន្ថែមអញ្ចឹងយើងរកឃើញមូលដ្ឋានហើយគុណជាមួយនឹងអត្រាអាករនេះមកគឺយើងឃើញនៅអាករលើតម្លៃបន្ថែមហើយអាករលើតម្លៃបន្ថែមនេះដែរគឺត្រូវបង់នៅថ្ងៃទី20នៃខែបន្ទាប់តាបកិច្ចបន្ទាប់ទៀតគឺតាក់ទងជាមួយនឹងពន្ធកាត់ទុកអញ្ចឹងពន្ធកាត់ទុកគឺជាប្រភេទពន្ធមួយដែលធ្វើការប្រមូលតាមវិធីកាត់ទុកមុនពេលបើកឬក៏មិនទូទាត់សាច់ប្រាក់ជាវត្ថុដោយអ្នកជាប់ពន្ធនាវាសនជនប្រកបអាជីវកម្មអញ្ចឹងបានថាសម្រាប់គោលដៅពន្ធកាត់ទុកចំណាយណាមួយដែលកត់ត្រាក្នុងបញ្ជីគណនីគឺត្រូវចាត់ទុកថាបានទូទាត់ហើយជាកម្មវត្ថុនៃការបង់ពន្ធកាត់ទុកអញ្ចឹងពន្ធកាត់ទុកគឺមានអត្រា 15% ចំពោះសេវាកម្មអត្រា 10% ចំពោះការជួលជាចលនាទ្រព្យនិងអចលនាទ្រព្យអត្រា 6% ចំពោះការប្រាក់ដែលទទួលបានពី Fixed Deposit Account ដល់ពេលអត្រា 4% គឺការប្រាក់ដែលទូទាត់ចំពោះការ Non Fixed Deposit Account និងអត្រា 14% ចំពោះការទូទាត់ទៅឲ្យអ្នកចរពន្ធអនិវាសអនិវាសនជនហើយប្រភេទពន្ធនឹងដែរគឺត្រូវបង់នៅថ្ងៃទី20នៃខែបន្ទាប់ដូចគ្នាតាបកិច្ចបន្ទាប់គឺជាពន្ធលើប្រាក់បៀវត្សអញ្ចឹងអ្នកជាប់ពន្ធមធ្យមគាត់មានកាតព្វកិច្ចកាត់ទុកនៅបៀវត្សមុនពេលបើកទៅឲ្យបុគ្គលិកសម្រាប់លក្ខខណ្ឌនៃសកម្មភាពបំពេញការងារអញ្ចឹងពន្ធបៀវត្សគឺទាំងអស់គឺទទួលពីសកម្មភាពបម្រើការងារគឺត្រូវធ្វើការបូកបញ្ចូលគ្នាហើយធ្វើការកាត់ទុកតាមរយៈតាមអត្រាដែលកំណត់ដោយច្បាប់ចំពោះពន្ធប្រាក់បៀវត្សនឹងដែរគឺជាបំណុលរបស់រូបវ័នមង្គលនៃការទទួលបានបៀវត្សពីសកម្មភាពបំរើការងារហើយនិយោជិតឬក៏អ្នកជាប់ពន្ធមធ្យមដែលគាត់ធ្វើការទូទាត់នៅបៀវត្សទៅឲ្យបុគ្គលិកចំពោះសកម្មភាពបំរើការងារគាត់ត្រូវធ្វើការកាត់ទុកហើយយកប្រាក់ពន្ធនឹងមកបង់តាមរយៈតាមអត្រាដែលកំណត់អញ្ចឹងបើពី0ដល់1លាន2សែនអត្រា 0% 1លាន2សែនដល់2លានអត្រា 5% 2លានដល់8លាន5អត្រា 10% ពី8លាន5ដល់12លាន5អត្រា 15% ចាប់ពី12លាន5ឡើងទៅគឺអត្រា 20% អញ្ចឹងការគណនាគឺបៀវត្សយើងត្រូវកំណត់រកបៀវត្សជាប់ពន្ធសិនអញ្ចឹងស្មើបៀវត្សដែលគាត់ទទួលបានដកជាមួយនឹងទេយ្យទានដែលមាននៅក្នុងកូនក្នុងបន្ទុកនិងសហព័ន្ធដែលជាមេផ្ទះគឺ150,000ដកចេញពីមូលដ្ឋានកំណត់ពន្ធអញ្ចឹងពន្ធលើប្រាក់បៀវត្សស្មើទៅនឹងបៀវត្សជាប់ពន្ធគុណជាមួយអត្រាពន្ធដកលំអៀងអញ្ចឹងបើបៀវត្សក្នុងគាត់ក្នុងកម្រិតចន្លោះណាហើយគុណជាប់អត្រាណាហើយដកតម្លៃលំអៀងដែលយើងគណនានេះបន្តមកទៀតគឺក្រៅពីចំណុចហ្នឹងតាក់ទងជាមួយពន្ធលើប្រាក់បៀវត្សដែរគឺកាតព្វកិច្ចតាក់ទងជាមួយនឹងអត្ថប្រយោជន៍បន្ថែមគឺគាត់ត្រូវជាប់តាមអត្រា 20% ហើយមួយទៀតគឺពន្ធលើប្រាក់បៀវត្សសម្រាប់អនិវាសនជនសម្រាប់បុគ្គលិកដែលជាអនិវាសនជនគឺទ្របជាប់តាមអត្រា 20% ដូចគ្នាហើយពន្ធនឹងគឺយើងបង់យ៉ាងយូរថ្ងៃទី20នៃខែបន្ទាប់ចំពោះកាតព្វកិច្ចសារពើពន្ធបន្ថែមប្រចាំខែបន្ថែមសម្រាប់អាជីវកម្មមួយចំនួនដូចជាសន្តាគារផ្ទះសំណាក់ភោជនីយដ្ឋានអាជីវកម្មផលិតកម្មមួយចំនួនដូចជាផលិតស្រាបៀរផលិតបារីផ្សេងផ្សេងអាជីវកម្មផ្នែកម៉ាសាអីផ្សេងផ្សេងអញ្ចឹងកាតព្វកិច្ចដែលគាត់ត្រូវបង់គឺមាន3បន្ថែមទៀតទី1អកស្នាក់នៅសម្រាប់សន្តាគារនិងផ្ទះសំណាក់ក៏គាត់ត្រូវមានកាតព្វកិច្ចបង់អកស្នាក់នៅគឺ 2% មាននៅហ្មងថាថ្លៃស្នាក់នៅបូកជាមួយនឹង service charge អីផ្សេងផ្សេងគឺត្រូវ
គុណទៅនឹង2%នឹងមកគឺជាមូលដ្ឋានអាករស្នាក់នៅពីទៀតអាករបំភ្លឺសាធារណៈប្រសិនបើគាត់មានលក់ជាស្រាបៀរជាបារីអីផ្សេងផ្សេងចំពោះកម្មភាពផលិតផ្សេងទៀតឬក៏សេវាកម្មផ្សេងផ្សេងដូចជាផ្នែកម៉ាស្សាផ្នែកក្លឹបកំសាន្តផ្នែកអ្វីវាគង្គលអីហ្នឹងបើផ្នែកផលិតអត្រា35%ចំពោះស្រាគ្រប់ប្រភេទ30%ចំពោះស្រាបៀរ20%ចំពោះបរិយ10%សម្រាប់សេវាមួយចំនួនសេវាម៉ាស្សាឬក៏សេវាកំសាន្តផ្សេងផ្សេងឬក៏សេវាដឹកជញ្ជូនជាលក្ខណៈសឹកជូនអ្នកដំណើរតាមយន្តហោះប៉ុន្តែសម្រាប់ការដឹកជញ្ជូនក្នុងស្រុក3%សម្រាប់ការ call តាមទូរស័ព្ទចំពោះកាតព្វកិច្ចប្រចាំឆ្នាំគឺមាន3ទី1គឺពន្ធបតង់ទី2គឺពន្ធអបបរមាទី3ពន្ធលើប្រាក់ចំណូលចំពោះពន្ធបតង់បានន័យថាសម្រាប់អ្នកជាប់ពន្ធតូចគឺត្រូវមានកាតព្វកិច្ចបង់បតង់ប្រចាំឆ្នាំគឺ40ម៉ឺនអ្នកជាប់ពន្ធមធ្យមគឺ1,200,000អ្នកជាប់ពន្ធធំផ្អែកតាមផលរបរចន្លោះពី4,000លានទៅដល់10,000លានគឺគាត់ត្រូវបង់3លានរៀលចាប់ពី10,000លានទៅគឺគាត់ត្រូវបង់5លានរៀលហើយពន្ធបតង់នឹងគឺបង់យ៉ាងយូរបំផុតត្រឹមថ្ងៃទី31មីនានៃឆ្នាំបន្ទាប់សម្រាប់កាតព្វកិច្ចចាំឆ្នាំមួយដែរតកតងជាមួយនឹងពន្ធលើប្រាក់ចំណូលបែរថាតាមអត្រា20%សម្រាប់ចំណូលដែលសម្រេចបាននៅនីតិបុគ្គល30%ចំណូលដែលសម្រេចបានដោយក្រុមកិច្ចសន្យានៃការបែងចែកប្រេងកាតនិងធនធានធម្មជាតិផ្សេងៗ0%សម្រាប់គម្រោងវិនិយោគមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលគាត់ទទួលបានការលើកលែងពន្ធពីក្រមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC 5%ចំពោះសកម្មភាពធានារ៉ាប់រងបែរថាលើទ្រព្យសម្បត្តិឬក៏ហានិភ័យផ្សេងៗលើនៅក្នុងពាណិជ្ជានចក្រកម្ពុជាតាមអត្រា5%នៃ cross premium នៃបុព្វលាភដល់ហើយគាត់បង់យ៉ាងយូរបំផុតគាត់ត្រូវរៀបចំលិខិតប្រកាសនិងដាក់លិខិតប្រកាសឲ្យបង់ពន្ធត្រឹមថ្ងៃទី31ខែមីនានៃឆ្នាំបន្ទាប់នេះគ្នាតកតងប្រាក់ម្ដោះពន្ធអបបរមាគឺមានន័យថាសម្រាប់ពន្ធអបបរមាប្រាក់ម្ដោះពន្ធ1%ដែលគាត់បង់ប្រចាំខែប្រសិនបើចុងឆ្នាំគាត់អត់មានបង់ពន្ធលើប្រាក់ចំណូលបន្ថែមទេគឺ1%ប្រចាំខែនឹងក្លាយទៅជា1%ប្រចាំឆ្នាំហើយនឹងក្លាយទៅជាពន្ធអបបរមាអញ្ចឹងពន្ធអបបរមាត្រូវបានកំណត់ស្មើ1%នៃផលរបរប្រចាំឆ្នាំ1%នៃផលរបរប្រចាំឆ្នាំស្មើនឹង1%នៃផលរបរប្រចាំខែបូកចូលគ្នារួមបញ្ចូលទាំងអកលនានាវិលែងតែអកលលើម្លាយបន្ថែមពន្ធអបបរមាត្រូវបង់សម្រាប់ឆ្នាំជាប់ពន្ធណាមួយអាចត្រូវបានកាត់បន្ថយដោយពន្ធលើប្រាក់ចំណូលដែលបង់ជាក់ស្ដែងក្នុងឆ្នាំជាប់ពន្ធនោះតាមវិធានដែលមានចែងក្នុងមាត្រា37ថ្មីមាត្រា38និងមាត្រា39នៃច្បាប់នេះពន្ធបរមាត្រូវបានកំណត់លើសហគ្រាសទាំង lain ដែលមិនកាន់កាប់បញ្ជីគណនេយ្យត្រឹមត្រូវអញ្ចឹងសម្រាប់សហគ្រាសដែលមិនបានកាន់កាប់បញ្ជីគណនេយ្យត្រឹមត្រូវផ្អែកតាមស្តង់ដារគណនេយ្យកម្ពុជាគឺអត់មានការលើកលែងពន្ធបរមាអញ្ចឹងទេន័យថា1%ដែលប្រចាំខែនឹងខែទៅជាពន្ធបរមាហើយពន្ធបរមានោះនឹងត្រូវធ្វើការកាត់បន្ថយពន្ធប្រាក់ចំណូលបើសិនបើគាត់កណនីទៅមានចំណេញនឹងធ្វើការកាត់បន្ថយហើយយ៉ាងយូរបំផុតគឺត្រឹមថ្ងៃទី31ខែមីនានៃឆ្នាំបន្ទាប់បើសិនបើគាត់អត់ចំណេញទេពន្ធបរមានឹងស្មើទៅនឹង1%ប្រចាំខែអញ្ចឹងថ្ងៃទី31នៃឆ្នាំបន្ទាប់គឺគាត់អត់មានកាតព្វកិច្ចបង់អីទេគាត់ដាក់លិខិតប្រកាសធម្មតាសម្រាប់កាតព្វកិច្ចសារពើពន្ធផ្សេងៗទៀតមានដូចជាពន្ធលើ
ពន្ធមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទពន្ធអចលនទ្រព្យនិងពន្ធប្រថាប់ត្រាក្នុងករណីដែលគាត់មានជាទ្រព្យសកម្មរយៈពេលវែងហើយគាត់កត់ត្រានៅក្នុងតារាងតុល្យកាដូចជាគាត់មានរថយន្តគាត់មានជាអចលនទ្រព្យផ្សេងៗហើយគាត់កត់ត្រានៅក្នុង balance sheet នៅក្នុងតារាងតុល្យកាអញ្ចឹងគាត់ត្រូវបំពេញនៅកាតព្វកិច្ចនៅពន្ធទាំងនោះអញ្ចឹងដូចជាតកតងជាមួយនឹងពន្ធប្រថាប់ត្រានៃការផ្ទេរសិទ្ធិអីផ្សេងៗគឺមានទៅតាមហ្នឹងអញ្ចឹងជាក់ស្ដែងដូចជាពន្ធមធ្យោបាយដឹកជញ្ជូនបើសិនមកគាត់មានជារថយន្តជាអីដែលចុះក្នុងជា fixed asset long term asset របស់ក្រុមហ៊ុនក៏គាត់កាតព្វកិច្ចត្រូវបង់នៅពន្ធមធ្យោបាយនិងយានជំនិះគ្រប់ប្រភេទហើយពន្ធចលនទ្រព្យបើគាត់មានជាអគារមានជាដីអីផ្សេងផ្សេងគឺគាត់ត្រូវបង់ប្រថាប់ត្រាកាតព្វកិច្ចរបស់គាត់ត្រូវបង់មានដូចជាពេលដែលគាត់ធ្វើការផ្ទេរសិទ្ធិមកការលក់ asset មានទាំងលក់រថមធ្យោបាយ asset មានទាំងការលក់ចលនាទ្រព្យអចលនាទ្រព្យអីនឹងជាដើមគឺគាត់ត្រូវកាតព្វកិច្ចរបស់4% 4%នេះក្នុងករណីគាត់ទិញចូលមកទិញនៅ fixed asset នឹងចូលមានទាំងចលនាទ្រព្យអចលនាទ្រព្យអីនឹងមធ្យោបាយដឹកជញ្ជូននឹងគឺគាត់មានកាតព្វកិច្ចរបស់4%ការបើកក្រុមហ៊ុនដំបូងគឺត្រូវបង់ប្រថាប់ត្រាលក្ខន្តិកៈបើក1លានរៀលបើគាត់មានជាការ merge ក្រុមហ៊ុន2ចូលគ្នាគឺគាត់ត្រូវមានកាតព្វកិច្ចបង់ប្រថាប់ត្រាមីលានរៀលដែរពេលបិទក៏បង់ប្រថាប់ត្រាមីលានរៀលដូចគ្នា0%ចំពោះក្រុមហ៊ុនដែលគាត់ធ្វើការផ្គត់ផ្គង់ទំនិញឬក៏សេវាតាមរយៈការប្រើប្រាស់ថវិការដ្ឋបានថាគាត់ដេញថ្លៃដេញចូលរួមក្នុងការដេញថ្លៃហើយបានគម្រោងមកគឺគាត់ត្រូវបង់ប្រថាប់ត្រា 0.1% 0.1% មួយទៀតចំពោះការផ្ទេរចំណែកឯភាគហ៊ុនបានថាអាចជាមួយចំណែកឬក៏ទាំងស្រុងគឺគាត់ត្រូវមានកាតព្វកិច្ចនៃការបង់នៅ 0.1% ដូចគ្នាសូមអរគុណច្រើនចំពោះការតាមដានคลิปវីដេអូខ្លីដែលតាក់ទងជាមួយនឹងកតាបកិច្ចសារពើពន្ធសម្រាប់អ្នកជាប់ពន្ធមធ្យមហើយខ្ញុំសូមទោសដែរចំពោះការកំហុសឆ្គងនៅពេលដែលធ្វើអត្ថាធិប្បាយនៅក្នុងមេរៀននេះសូមអរគុណច្រើន